เนี่ยอายุ35ตัวดอ49ฮาวเนี่ยไพ่ไปเรื่องกายរបស់เนี่ยถ้าชื่อเนี่ยบ่ซั่นสิชื่อฮาวจะធ្វើการแรงกาตาบ้านจำโนปีนาเนี่ยก็ปวดไพ่ขาดบาดบองจำโนแม่นี่ตากายแบบนาទៅโอเคบ่ซั่นสิเนี่ยคือจะมนุษย์อายุ34ตัวดอ49ฮาวจังฮาวเนี่ยไพ่เรื่องกายตรดตรมชื่อធ្វើการแรงกาแบบนั้นเนี่ยครูจ้องปรับเนี่ยทานเจ๊เอาเนี่ยศึกษาស្វែងយល់ពីការធ្វើออนไลน์ហេតុអីបានត្រូវឲ្យអ្នកសិក្សាស្វែងយល់ពីការធ្វើអនឡាញពីព្រោះការធ្វើអនឡាញវាជាការដែលអ្នកធ្វើការនៅក្នុងផ្ទះហើយអ្នកមិនចាំបាច់ទៅប្រើរាងកាយរបស់អ្នកក្នុងការទៅធ្វើការទេឲ្យតែអ្នកដឹងពីការសាងលុយនៅក្នុងអនឡាញគឺអ្នកអាចផលិតលុយពីវាបានហើយតែបើសិនជាអ្នកចង់សួរអ្នកគ្រូថាហើយត្រូវធ្វើម៉េចទៅទៅអាចឲ្យខ្ញុំនឹងសាងលុយពីក្នុងអនឡាញបានមែននេះអ្នកគ្រូចង់ប្រាប់អ្នកថាចំណេះរបស់អ្នកឬក៏បទពិសោធន៍នៃការធ្វើការរបស់អ្នកមកយូរឆ្នាំនឹងណាអ្នកអាចយកវាបដូរទៅចាញ់ទៅជាលុយបានអ្នកគ្រូចង់ប្រាប់អ្នកអញ្ចឹងគ្រាន់តែអ្នកដឹងពីការធ្វើវាអញ្ចឹងហើយទៅធ្វើទៅហើយអ្នកនឹងអាចផលិតលុយពីវាបានហើយអូខេទោះបីជាអ្នកចង់លក់របស់ក៏ដោយអ្នកចង់លក់គ្រឿងពេជ្រចង់លក់គ្រឿងមាសចង់លក់ខោអាវចង់លក់គ្រឿងក្អូបចង់លក់ម្ហូបចង់លក់អ្វីក៏ដោយបើសិនជាអ្នកចូលមកធ្វើនៅក្នុងអនឡាញគឺអ្នកធ្វើបានដូចគ្នាអ្នកអត់ចាំបាច់យកកម្លាំងរាងកាយរបស់អ្នកទៅធ្វើទេអូខេបើសិនជាអ្នកចង់មករកស៊ីនៅក្នុងអនឡាញដូច្នេះហើយទៅសិក្សាស្វែងយល់ពីវាពីព្រោះវានឹងធ្វើឲ្យអ្នកហ្នឹងมันចាំបាច់ប្រើរាងកាយរបស់អ្នកទៅធ្វើការឲ្យគេរហូតដល់ថ្ងៃស្លាប់ឬក៏ទាំងជួយទាំងជាពីព្រោះបើសិនជាអ្នកមានតែទូរស័ព្ទមួយហ្នឹងក៏អ្នកអាចរកស៊ីបានដែរអ្នកអត់ចាំបាច់ទៅលីសែងអីទេអូខេណាដូច្នេះហើយអានេះគឺជាជំរើសមួយដែលអ្នកអាចធ្វើបានសម្រាប់មនុស្សដែលអាយុ34ឆ្នាំទៅដល់44ឆ្នាំហើយអ្នកភ័យពីរាងកាយឈឺខ្លាចចាស់ទៅគ្មានកូនមើលគ្មានកូនមិនចាំអ្នកកូនមិនឲ្យលុយអីចឹងអ្នកអាចធ្វើកន្លែងនឹងបានអូខេទេហើយសម្រាប់អ្នកដែលចង់ចូលធ្វើអនឡាញចង់មកសាងលុយនៅក្នុងអនឡាញតែអ្នកអត់ដឹងថាត្រូវធ្វើបែបណាទេអ្នកគ្រូចង់ប្រាប់អ្នកថាចែកពេលហ្នឹងគឺអ្នកគ្រូមានទទួលការឲ្យវិភាសាមែននេះសម្រាប់មនុស្សតែ5អ្នកប៉ុណ្ណោះនៅក្នុង Telegram អ្នកអាចអេតទៅបានណោះអាចទៅអេត Linda 19ដើម្បីទៅសួរណោះវិភាសាមើលថាអ្នកអាចសាង passive income នៅក្នុង online ហ្នឹងសាងលុយនៅក្នុង online ហ្នឹងបានដោយវិធីណាខ្លះដោយកន្លែងណាខ្លះតាមរយៈណាខ្លះមែននេះពីព្រោះពេលហ្នឹងគឺអ្នកកំពុងតែងងឹតឆឹងហ្មងរកផ្លូវទៅមិនឃើញអ្នកចូលទៅវិភាសាបានពីព្រោះអ្នកគ្រូនឹងចាំជួយអ្នកចាំប្រាប់ផ្លូវអ្នកពេញមួយទំហឹងតែម្ដងហើយអាការប្រឹក្សាហ្នឹងអ្នកគ្រូចង់ប្រាប់អ្នកណាអ្នកគ្រូឲ្យអ្នក free មែននេះប៉ុន្តែតម្លៃរបស់វាគឺ500អូខេ15នាទី500ប៉ុន្តែអ្នកគ្រូឲ្យអ្នក free តែម្ដងសម្រាប់មនុស្ស5នាក់ប៉ុណ្ណោះដែរចូលទៅមុនគេបើសិនជាអ្នកចូលទៅក្រោយគេផុតកំណត់ប្រយ័ត្នឆាយលុយ500អូខេណាដូច្នេះហើយចូលទៅបានមុនគេក្រោយពេលដែលឃើញវីដេអូនោះហើយ screenshot មកថានេះខ្ញុំចូលតាមវីដេអូនេះណានោះអ្នកនឹងទទួលបានការប្រឹក្សា free តែម្ដងអូខេសម្រាប់ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេ alright ហើយបើសិនជាអ្នកចូលចិត្តគ្លីបវីដេអូហ្នឹងកុំភ្លេច comment ថាចូលចិត្តហើយបើគិតថាវាមានប្រយោជន៍កុំភ្លេច share វាចេញទៅខាងក្រៅអូខេណាហើយអ្នកអាចតាមបានសាងលុយនៅក្នុង online មែនទេការប្រើចំណេះប្រើជំនាញរបស់អ្នកហ្នឹងមកបដូរទៅជាលុយនៅក្នុង online បាននៅក្នុង Melinda.com TikTok YouTube Melinda Channel សម្រាប់ថ្ងៃនេះខ្ញុំ Melinda សូមគោរពជួបគ្នានៅវីដេអូថ្មីទៀតបាយបាយ